ថារ៉ាយកលីអូអញវិញផងអញមានទេ អឺ កុំបោកយកលីអូអញអញមានលីអូពាក់ទេកំភ្លើអញ្ចឹង ប្រូរ៉ាបោកបើយកអីផ្សេងឈ្មោះអីផ្សេង អើយមិនលែងយកឲ្យបោកខ្ញុំសតតែក្តិតខោនេះ ឥឡូវលែងមានអីគេបោកទេ ហ្នឹងហើយតែមានអីគេបោកឲ្យលីអូក៏បាត់ដែរគេបោកតាមដែរសុំមិនផងឲ្យវាបោកយកកណាត់មែន លីអូលហែង7000ហ្នឹងហើយគេគេយកទេ យកបងយកឲ្យតែឲ្យតែមានរបស់ចុះខ្លួនវាយកទាំងអស់ហ្នឹងបងអត់ក្តិតខោ អាគេបោកណៃទៀត ហ្នឹងហើយ អីប្រូរ៉ាអូប្រូរ៉ាហ្នឹងបោកតិចអើ បោកអស់ហើយ ចប់ ឡើងមកមកឡើងអស់ក្តិតខោនេះឥឡូវសុំស្បែកជើងក៏វាលួចទៅដែរបងមានទុកអី អា ពាក់ ស្បែកជើងក៏លួចទៅទៀត ហ្នឹងយកកណាត់នោះពាក់ទៅមកគេកណាត់ហ្នឹង កណាត់ទេ ហ្នឹងហើយកណាត់ មើលមើលមើលជុំមើលអូនេះយកវាំងនឿនមកពាក់ ហ្នឹងខ្ញុំមិនថាហ្នឹងនេះយកខ្សែអារ៉ាក៏ខ្ញុំមកយកអារ៉ាក៏ខ្ញុំឡើងយកដែរឥឡូវបោកខ្ញុំល្អក្តិតខោ ឥឡូវលែងយកនេះ ឡើងយកហើយស្បែកជើងក៏វាលួចរបស់ខ្ញុំដែរមកឃើញអត់ ឥឡូវធ្វើម៉េចទៅ នឹងធ្វើម៉េច អនឡាញមកមកទៅអីចា មកដើម្បីឲ្យបងឯងស្ទាយឲ្យអារ៉ាវាឃើញក៏បោកខ្ញុំច្រើនពេក ជប់បោកអីឲ្យគេជប់បោកនេះ ហ្នឹងហើយ ចូលយ៉ាអូនហើយអូនមកឆ្ងល់ដែរមនុស្សល្អល្អមកកគុកមិនទៅបោកមកបោកអីមនុស្សកទឿកតាញ់កទីកទៀវនេះ ចង់មកប្រាប់ប្តាយផ្ដាំថាប្រូរ៉ាយកលីអូខ្ញុំវិញហី អើយកលីអូមកវិញណា យកមកវិញហីបងប្រាប់បងប្អូនកុំស្អប់កុំអីប្រូរ៉ាទៀតឥឡូវប្រូរ៉ាយកលីអូខ្ញុំវិញហី យកលីអូមកវិញណា ចាលីអូ ហើយចង់បានដាក់លីអូ7000ដល់ឯងបាត់ពីយូរហើយគូតហ្នឹងហី ទឹកហី ឥឡូវយកមកវិញហើយ យកមកវិញហីបង អាឥឡូវសបាយអទេ បាយអូប មើ ង លសោចនេះមើល គេតាមទិញឲ្យខ្ញុំ5000ឡើយខ្ញុំមិនយកបង ឥឡូវឲ្យគូត ហ្នឹងហើយទៅគេលួចយកហ្មងគេលួចយកហ្មង តែម៉ូតតែប្រទេសគេឥ ហ្នឹងហើយបងឥឡូវថ្លៃបងឥ ឡូវលីអូបាត់ឥឡូវបានមកវិញណា ឡូវបានមកវិញឥឡូវអូប៉ប៉ហើយគូតហ្នឹង ឡៃគូហ្នឹងទុកឲ្យស្រួលមួយគេឆក់បានលឿនហើយ ហ្នឹងហើយ អា ឥឡូវខ្ញុំយកអង្សាខ្ញុំយកសង្សារឈ្មោះរិនបង ឈ្មោះរិន ហ្នឹងហើយឈ្មោះរិន រិនរិនតែអត់ធ្លាក់លីអូលួចលីអូលួចអីទេ អត់ទេបងអត់ទេ រិនតែអត់លួចលីអូ ហ្នឹងហើយ អញ្ចឹងមកប្រូប្រូណាឈ្មោះរិនអាចដាក់ពាក្យបានបាទ ហ្នឹងហើយ អត់ទៅឲ្យតម្រូវឲ្យលួចលីអូលួចអីណា ចា ចូលមកជីវិតទឿអត់មានត្រូវលួចលីអូលួចអីទេ ហ្នឹងហើយមកឡើងវាអូនមកខ្ញុំអូនយកលុយទិញលអយលាកុំលួចបេ អើ វ៉ាឈៀពីពី អេសៀពីងពីងមកទៀតអើយនិយាយចិនមើលបងចេះសិនចឹងអូនណា អឺអេតអាចភ្លេចយើងបានតែយើងមិនអាចភ្លេចអេតបានទេ ចឹង ចាបង ចឹងអេតអត់ដែរភ្លេចយើងទេ ចាដែរភ្លេចហ្មង ហើយចុះអញដឹងយល់ដឹងពីអេតនឹងច្រើនទេ យល់ច្រើនបងយល់យល់ជំនាញ ឯង បង ប្រធានអេតមែន ហ្នឹងបង អឺសង្ស័យអេតពេញកតាបហ្នឹងនេះ វិញហ្មងខ្ញុំយកទៅដាក់នៅស្រុកខ្ញុំហ្មង អេកុំចឹងស្បាល្អឲ្យអូន ឥឡូវបងយកពី3អត់ចុះ អត់ទេអត់ទេស្បាល្អឲ្យអូនតែបងអត់មានស្រុកមួយឯងឯងនៅកំពង់ឆ្នាំងបងនៅកំពង់ចានទេបើបងនៅកំពង់ឆ្នាំងដែរបងនេះអេតដែរយ៉ាងទៅ ហេបងឯងយកពី3ហើយខ្ញុំកាត់ខ្លួនពេកនេះ អត់ទេទៅហើយទៅហើយអេតយកទៅ បង យើងស្អាតរបៀបអាក្រក់គេគេស្អាតរបៀបស្អាតយល់ទេចឹងយើងកុំខ្វល់យល់ទេ ហ្នឹង អាឡៃមេប្រែផ្ដាំទៅបយបយទេ ហើយខ្ញុំសូមផ្ដែផ្ដាំតើពួកអាប្រុសខ្លះផងកុំប្រកែបោកគេពេក អើចំតោដប់អូន អត់ទេបង អាអានេះស្ពីតាទៅណាហ្នឹង ខ្ញុំទៅស្រុកវិញហ៎បងដោយសារគេបោកច្រើនពេក អាទៅស្រុកអីបោកគេបោកច្រើនពេកទៅស្រុកទៅអី អាប្រុសៗហ្នឹងបោកច្រើនពេកហ៎បង ហើយបោកច្រើនពេកណៃអើយណៃទៅស្រុកទៅអីបងទៅស្រុកបងនឹកកន្លែងបាទ អើយបងថ្ងៃនឹកខ្ញុំចាំតលេងខ្ញុំហងខ្ញុំទៅស្រុកហើយ ស្រុកកន្លែងណាចា កំពង់ឆ្នាំង កំពង់ចានចិត្តផ្ទះបងដែរតា អូ ផ្ទះបងនៅកំពង់ចានហ្នឹង អើយខ្ញុំឆ្នាំងមួយចានហ៎ អើហើយសួរឯងមួយមើល សួរមកបង ហើយមិនយល់បានស្អីផុសចេះបោកហ្នឹង អើយវាបោកច្រើនពេកហើយបោកអាមនុស្សស្អាតស្អាតអស់ចិត្តទេមកបោកអាមនុស្សអាក្រក់ទៀត អនឯងអាក្រក់ទេ អាក្រក់ ស្អាត ខ្លាំងបង ប៉ុណ្្នឹងឯងពីណាគេថាតែអាក្រក់ទៀត អើយអាប្រុសខ្លះខ្លះវាដៀលចឹងដែរ យើងអាក្រក់ហ្មង ចាបង គាត់គាត់អាហើយ មិន មក ថាចេះ នេះយ៉ាង ចាហ្នឹងបង អឺបាទៅទៅណាទៅស្ទីវចឹងទេហ៎អត់ទេអូបាជាងស៊ីបាយយើង មកធ្វើចឹងសាច់ដេញច្រើនបងមកតានី អាជាងដើរទៅធ្វើចឹងចឹងហើយ ចាបងហ្នឹងហ្នឹងបងបងបង អើយអត់មកដាក់មកមកពងដេក អើយបង ហ៎ ខ្ញុំឃើញមួយថ្ងៃរងថ្ងៃរងថ្ងៃហ្នឹងបងថ្ងៃអត់ស្ទៀវបង ឃើញថ្ងៃបត់ស្ទៀវ ចាបងខ្ញុំឃើញមួយថ្ងៃសភាពស ស្ទៀ ភាពពេក វស្អីគេអាពាក់អាវប៉ុណ្្នឹងឲ្យខោខំប៉ុណ្្នឹងឲ្យអត់ស្ទៀវទៀតមិនហ៎ ខ្ញុំឃើញមួយថ្ងៃសភាពសភាពពេកហើយបងមួយថ្ងៃសភាពចឹងមានស្រីមកពីណាស្រឡាញ់បង អូយបើគេអត់ស្រឡាញ់អត់ទៅយើងប៉ុណ្្នឹងឲ្យគេអត់ស្រឡាញ់អត់ទេ អើយបងឯងស្អីក៏ស្អាតអត់តាបងឯងស្ទៀវមួយបងបើបងឯងស្ទៀវទៀតស្អីស្រាញ់បង ស្រឡាញ់ស្ទៀវនឹងទៅរកឲ្យឡៃផ្សេងទៅមិនបាច់ទេបងអត់ចូលចិត្តទេ បងឯងធ្វើស្ទៀវហ៎បង អេ អើយធ្វើស្ទៀវម្ដង បើ ទៅ យកឡើងស្ដាប់ធម៌ ធ្វើស្ទៀវទៅបងល្អជាង ធ្វើស្ទៀវល្អជាង ចា ហើយគេស្រឡាញ់ច្រើន ហ្នឹងបងគេស្រីស្រាញ់ ហើយបងថ្ងៃមានអ្នកស្រឡាញ់បងណា ណាឥឡូវបងឯងធ្វើស្ទៀវតាមខ្ញុំមកមានស្រីស្រាញ់ច្រើនហើយ ធ្វើអីម៉េចធ្វើស្ទៀវណាប៉ុណ្នេះធ្វើស្ទៀវបានទេនេះប៉ុណ្្នឹងគេដើរមកអូស្ទៀវមកអូន អូអត់ស្ទៀវទេបង ហើយធ្វើមិនអត់ស្ទៀវទេ បងឯងរាំតាមខ្ញុំ អេធ្វើមិនអត់ចេះរាំទេអត់ចេះរាំទេ ឥឡូវបងឯងធ្វើដៃតាមខ្ញុំធ្វើដៃ គាត់ធ្វើដៃស្ទៀវ ធ្វើដៃធ្វើដៃចា ងួណាធ្វើដៃចឹង ចាហ្នឹង ធ្វើចឹង ចាហ្នឹងបង អូយបាល់ទៅទៅស្ទីវចឹងទេហ៎អត់ទេអូបាទយើងស៊ីបាយយើង មកធ្វើចឹងសាច់ដេញច្រើនបងមកតនី អើយើងដើរទៅធ្វើចឹងចឹងទៅ ចាបងហ្នឹងហ្នឹងចា អូខូថាបងថាបងឈួតហ៎ឈួតចឹង គឺធ្វើចឹងបង អេណៃហងឯងដើរធ្វើចឹង ចាបងធ្វើចឹង ដើរចឹងទៅ ចាបង ជត់ដើរជត់កន្លះគីឡូម៉ែត្រទៅមិននិយាយថាឈួតងាប់ ធ្វើចឹងបងឲ្យមើលប្រោកដេញច្រើនណាស់ណា រកដេញមក ចា ដេញយើងថ្មគុំមែន រកស្រឡាញ់អូនមកអូនចេះដាំបាយចេះធ្វើម្ហូបតា ជៀនបងទាដាក់អីខ្លះ ជាមួយទៀតដាក់ប្រេងឆាដាក់ពឹងទាគោះចូលហ្មង អាអត់មានបច្ចេកហ្គាសបច្ចេកអីទេចា អត់ហ៎មិនប្រឆាទេពេលមេឃបើកថ្ងៃមកយើងជៀនទៅឆា បងរត់ហើយបងរត់20ថ្ងៃទៀតមិនទាន់បានបងទាស៊ីបាយផង ណាមកចេះជៀនពឹងទាតែខ្ញុំស្មោះណា អាស្មោះឥឡូវដើម្បីដាំបាយមួយឆ្នាំងយើងដាក់អីខ្លះ ដបងលាងឆ្នាំងហើយដាក់អង្គចូលហើយដាក់ទឹក អីទៀត ដាក់ទឹកហើយខ្ចីគេទៅតាម អាអត់លៀងវាចា លះហើយតា អឺអាយអាដាំបាយចឹងហ៎ តែអង្គធម្មជាតិមិនបាច់លាងក៏បានដែរ ក៏ធម្មជាតិទេ ចាផ្ដាំមករត់ថាចន់តែខ្ញុំលឿនលឿនមកខ្ញុំចាំប្តីព្រោះឯខែហ្នឹងខែល្ងា ខែងា ចា កន្លែងល្ងាចា ងាខ្លាំងអា ល្ងាបាច់កញ្ចក់ទេឡើយ អត់ចេះគ្រាន់ថាមួយខែមាន30ថ្ងៃគេបោដល់29ថ្ងៃ ហើយដល់ម៉ោង1យប់ម៉ោង4យប់គាត់បងរត់ដេកកន្លែងទេមកម៉ោង2យប់បងរត់ដេកកន្លែងទេមករហូត ឥឡូវខ្ញុំថ្ងៃពឹងពេលថ្ងៃថ្ងៃជួយដល់អង្សាខ្ញុំមួយទៀតមក ពឹងបានតាមានពាក់ទេបងអត់ពាក់ទេ ពាក់ទៅ ហើយមកពឹងពឹងពាក់ពឹងពាក់អូនឥឡូវពឹងពាក់អីយាយមក អឺជួយប្រកាសដល់អង្សាខ្ញុំផង ប្រកាសរកសង្សារស្អីទៀតសង្សារមុនតារារករាវណានេះ ហើយយាយពួកណាសាវ៉ាសាវ៉ាឥឡូវដល់យកឈ្មោះរត់វិញ អេរករត់ទៀត រត់ម្ដងមើល រត់នឹងមកវិញ រត់ហ្នឹងស្រាញ់បងរត់ណាមានសាក់ដៃសាក់ខ្លួនស្អីចឹងណា ហើយមកទៅអីហ្នឹងមកអង្គុយសេតម៉េះ មកស្វែងរកអ្នកបត់កនេះ អាមកស្វែងរកអ្នកបឺតក ចា ចុងមកឃើញអង្គុយសេតសេត អត់ដឹងអ្នកបត់កខ្ញុំឲ្យវារត់បាត់នេះអត់ដឹងវាទៅណា អាហើយពីណាគេទៅបឺតកអូនឯងឈ្មោះស្អីអូនណា ឈ្មោះអាវី យេអាវីហ្នឹងទៅបឺតកឲ្យរត់បាត់ចឹងអូនណា ចា រកវីស្មោះណាអូនអើយ ស្មោះស្អីវាបត់កខ្ញុំឲ្យវារត់បាត់នេះ ណែទៀតឥឡូវនេះឥឡូវឯងរកអ្នកបឺតកថ្មីមែន ចា អើឈ្មោះគេប្រាប់ ឈ្មោះវិន ឈ្មោះវិនទៀត ចាអត់រៀងគ្នាម្ដងមើល អូឥឡូវរកអ្នកបឺតកឈ្មោះវិនបង ចា តែកុំរត់ចោលឯងមែន ហ្នឹងហើយប្រូវិញណាមកយកអូនទៅនៅផងហើយបើកអូនផងហើយនៅមួយអូនឆ្លាប់ផងកុំរត់កិច្ចទៀតបានហើយ កុំរកស៊ីបឺតកអូនទេ ហ្នឹងហើយ បឺតកឲ្យកុំរត់ បើកឲ្យកម្រត់ អឺទទួលខុសត្រូវបង ជួយខោត្រូវរកស៊ីចាំទៀតនិយាយមែន រកស៊ីចាំទៀត ហ្នឹងហើយ ប្រូវិនដាក់ពាក្យដាក់អីមកគេត្រូវមានឯកសារអីខ្លះមក អត់មានឯកសារនិយាយច្រើនទេឲ្យបណ្ដាសុំតម្លាញ់ហើយចាំហ្មង សុំឡាញ់ចាំយកហ្មង ហ្នឹងហើយ អាយុប៉ុន្មាន យកម៉ានក៏បានដែរឲ្យស្មោះ ឲ្យស្មោះយកអស់ ហ្នឹងហើយ អូតែឥឡូវអត់មានអីទេអញ្ចឹងដូចប្រូវិនណាដែលគាត់ដាច់បាយដាច់ទឹកអីអាចមកបានហើយប្រូវិនចេះចាក់ចេះចាក់ម៉ូតូចាក់អីយក យកឲ្យមានសាក់យកទាំងអស់ហ្នឹង